ត្រីដែលមានស្លាបអាចហើរបានវាស្ដាប់ទៅហាក់បីដូចជាមិនគួរឲ្យជឿតែនេះគឺជាការពិតត្រីទាំងនេះមានស្លាបនិងអាចហោះហើរបានតាមចិត្តសមត្ថភាពពិសេសរបស់ត្រីនេះគឺវាអាចរស់នៅបានទាំងក្នុងទឹកនិងនៅក្នុងបរិយាកាសដោយសារតែការហោះហើររបស់វាប៉ុន្តែជាធម្មតាវាមិនចេះតែហោះហើរនៅក្នុងបរិយាកាសនោះទេដោយសារតែវាអាចនឹងប្រឈមមុខនឹងបក្សីបក្សាផ្សេងៗទៀតដែលតាមប្រមាញ់ដូចគ្នាជាធម្មតាត្រីនេះគឺមានសមត្ថភាពខ្ពស់ដែលអាចគេចចេញពីគូសត្រូវនិងអ្នកប្រមាញ់មិនថានៅក្នុងទឹកឬក៏នៅក្នុងបរិយាកាសតែប៉ុណ្ណោះទេម្យ៉ាងត្រីមួយក្បាលនេះត្រូវបានគេឲ្យឈ្មោះថា fly fish ដែលធម្មតាវានឹងធ្វើការហោះហើរនៅពេលដែលមានសត្វនៅក្នុងទឹកផ្សេងទៀតតាមប្រមាញ់វាឬក៏ម្យ៉ាងទៀតនៅពេលដែលវាចង់ចាប់ចំណីនៅក្នុងបរិយាកាសនោះវានឹងហោះហើរដូចគ្នាប៉ុន្តែយ៉ាងណាមិញនេះគឺជារូបភាពកម្រដែលមនុស្សទូទៅកម្រនឹងរកឃើញណាស់មុនពេលដែលលោកអ្នកឃើញនៅវីដេអូនេះតើលោកអ្នកធ្លាប់គិតថានៅក្នុងលោកនេះមានត្រីដែលអាចហោះហើរបានដែរឬទេ?